ីចប់គឺត្រឡប់ទៅវិញក៏ឡានក្រុងក្នុងប្រមាណ200ឡានណាចូលទេចូលរួមនេះអត់ហើយអត់ហើយនោះមក200ចុះតណាគេទៅជួសមក200ហ៎មកខែទៅតមក200ក៏ដែរតែតែគាត់ទៅអីមកចេញលុយគាត់ឲ្យពួកខ្ញុំមិនអត់នេះអត់អីទេនៅអនុវត្តចឹងប្រហែលไม่ใช่นานนะครับไม่ใช่นานนะครับ
អនឡាញណាថតវីដេអូដែរអេតើណាទៅទៀតហើយតែដល់ហើយបាត់ហើយបាត់ក៏បន្តរហូត